ខ្ញុំបាទអនុញ្ញាតជម្រាបសួរបងប្អូនពុកម៉ែនៅតាមដាខេតជាមួយនៅតាមរាជធានីភ្នំពេញបាទឥឡូវនេះជួបគ្នាសាជាថ្មីម្ដងទៀតហើយបងប្អូនបាទថ្ងៃនេះខ្ញុំបាទផ្ដល់នាំប្រភេទឡានមួយគ្រឿងថតជាវីដេអូឡាយចែកជូនបងប្អូនពុកម៉ែនៅតាមដាខេតឬមួយនៅតាមរាជធានីភ្នំពេញនិងតំបន់ផ្សេងៗដែលកំពុងតែស្វែងរកប្រភេទឡានលក្ខណៈជិះគ្រួសារបាទបងប្អូនមកដល់ហើយបងប្អូនបាទបាទឥឡូវខ្ញុំចង់លំអិតបន្តិចពីប្រភេទឡានមួយគ្រឿងបងប្អូនបាទបាទឡាននេះគឺឡានប្រភេទ Mazda Honda CRV ឆ្នាំ98បងប្អូនបាទពណ៌ខ្មៅឯកសារគ្រប់ទាំងអស់អត់មានខ្វះខាតដែរបងប្អូនបាទប្រភេទឡានលក្ខណៈជិះគ្រួសារប្រភេទឡានខ្ពស់ប្រភេទឡានតម្លៃទាបជាងទីផ្សារបងប្អូនមកដល់ហើយបងប្អូនបាទទឹកកាត់បានថ្មីថ្មីពីអ្នកជិះបងប្អូននៅខាងរាជធានីភ្នំពេញបងប្អូនណាបាទស្រស់ស្អាតមែនតើមានការតុបតែងរួចជាស្រេចហើយបងប្អូនណាបាទប្រភេទឡាន Honda CRV ឆ្នាំ98ប៉ុងអេសនេះបងប្អូនណាបាទមានការតុបតែងរួចជាស្រេចហើយបងប្អូនណាបាទបាទស្រស់ស្អាតមែនតើបងប្អូនណាបាទមានការតុបតែងសម្បកកង់ចានលេខអស់ហើយបងប្អូននេះបាទចានស្រស់ស្អាតមែនតើបងប្អូនណាពណ៌ខ្មៅបងប្អូនតែមែនតើបងប្អូនណាបាទស្រស់ស្អាតមែនតើពណ៌ខ្មៅបងប្អូនបាទហើយសូមខ្ញុំបាទសូមអំណាចអរគុណដល់បងប្អូនពុកម៉ែដែលមានពេលចំណាយពេលក្នុងការតាមដាន live របស់ខ្ញុំបងប្អូនណាបាទហើយបងប្អូនកុំភ្លេចបងប្អូនជួយចុចកន្លែងជាវឬមួយកន្លែងកណ្ដឹងឬមួយកន្លែង subscribe តាមបីស្វែងរកព័ត៌មានបានឃើញឡានថ្មីថ្មីជាបន្តទៀតពី channel ខ្ញុំបាទបងប្អូនណាបាទបាទបាទឡាននេះនិយាយទៅផ្លាកលេខរបស់វាហ្នឹងភ្នំពេញ PL0543 បងប្អូនបាទស្រស់ស្អាតមែនតើប្រភេទឡាន CRV ឆ្នាំ98ពណ៌ខ្មៅបងប្អូនណាបាទស្រស់ស្អាតមែនតើតម្លៃសមរម្យទេបងប្អូនបាទប្រភេទឡាន Honda CRV ឆ្នាំ98ពណ៌ខ្មៅមួយគ្រឿងបងប្អូនបាទស្រស់ស្អាតមែនតើបាទពណ៌ខ្មៅបងប្អូនណាបាទបងប្អូនឆ្លាញ់ពេញចិត្តបងប្អូនខលសាក់សួរឬមួយមកធ្វើតេស្តដល់កន្លែងឡានតតែបងប្អូនណាបាទបាទបងកន្លែងឡានតក៏បានដែរបងប្អូនបាទស្រស់ស្អាតមែនតើប្រភេទឡានពណ៌ខ្មៅដែរបងប្អូនពុកម៉ែនៅតាមបណ្ដាខេត្តតែថាចង់បានយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារបាទត្រូវមកបងប្អូនបាទប្រភេទឡាន Honda CRV ពណ៌ខ្មៅឯកសារគ្រប់ទាំងអស់អត់មានខ្វះខាតទេបងប្អូនបាទស្រស់ស្អាតមែនតើបាទឥឡូវខ្ញុំនឹងថតប្លុកខាងក្នុងដើម្បីបងប្អូនពុកម៉ែមើលឲ្យបានច្បាស់មែនតើបងប្អូនបាទបាទនេះបងប្អូនបាទប្លុកខាងក្នុងមកវាបងប្អូនបាទស្រស់ស្អាតមែនតើបងប្អូនណាតាប់ឡូតាប់អីអត់មានបាក់បែកលហែកប្រេះស្រាំធ្លុះធ្លាយទេបងប្អូនបងប្អូនណាបាទហើយម៉ាស៊ីនអបលេខអបអីនៅដំណើរការស្អាតទាំងអស់អត់មានខ្វះខាតចំណុចត្រង់ណាទេបាទស្រោមពូកត្រមៃកម្មញ្ញៃបងប្អូនណាស្រោមពូកស្រីនរបស់វាកម្មញ្ញៃស្រីនរបស់វាបាទហើយតាប់ឡូខាងទីកើខាងលើក៏នៅស្អាតដែរអត់មានបាក់បែកលហែករយេរយាយទេបាទបាទត្រាស់ស្អាតមែនតើប្រភេទឡាន Honda CRV ឆ្នាំ98ប៉ុងអេសបងប្អូនឯកសារគ្រប់បាទពណ៌ខ្មៅបាទបាទបងប្អូនឥឡូវកលែកមើលខាងផ្នែកជញ្ជាំងកន្លោះកលៀតវិញម្ដងបងប្អូនបាទផ្នែកជញ្ជាំងរបស់វាក៏នៅស្អាតដែរបងប្អូនបាទផ្នែកជញ្ជាំងជាប់របស់វាខាងឆ្វេងខាងស្ដាំនៅស្អាតទាំងអស់អត់មានខ្វះខាតត្រង់ណាទេបងប្អូនបាទបាទឥឡូវខ្ញុំនឹងថតប្លុកខាងក្រោមដើម្បីបងប្អូនផ្ទាល់មើលឲ្យច្បាស់ពីផ្ទៃដាំគ្រឿងរបស់បងប្អូនបាទបាទនេះបាទខាងក្រោមរបស់វាបងប្អូនបាទសាច់តៃសាច់អីខ្ចីញ៉ាញ់ប្រភេទឡានមានឡានកាតោឡានដូពណ៌ទេធានាជូនបងប្អូនពុកម៉ែបងប្អូនណាបាទស្រស់ស្អាតមែនតើធានាជូនបងប្អូនពុកម៉ែបងប្អូនណាបាទបាទបាទនេះខាងក្នុងរបស់វាបងប្អូនណាបាទខាងក្រោមរបស់ខ្ញុំបាទស្រស់ស្អាតមែនតើបាទឥឡូវខ្ញុំនឹងថតប្លុកខាងមុខបាយម៉ាស៊ីនបងប្អូនណាបាទដើម្បីបងប្អូនពុកម៉ែមើលស្វែងយល់ឲ្យច្បាស់មែនតើពីប្រភេទឡានមួយគ្រឿង Honda CRV ឆ្នាំ98ឯកសារគ្រប់នេះបងប្អូនណាបាទហើយបងប្អូននៅតាមលេខនៅក្នុងបណ្ដាញ YouTube បងប្អូនកុំភ្លេចណាជួយចុចកន្លែងជាវឬមួយកន្លែងកណ្ដឹងដើម្បីស្វែងរកព័ត៌មានបានឃើញឡានថ្មីថ្មីជាបន្តទៀតពី channel ខ្ញុំបាទបងប្អូនណាបាទបាទThank you.
บ้านนี่มองโอนบ้านผลกทางน้องบ้านสันมองเวงโอนนักบ้านกาเลยตอนเมียนเพรสรำบักใบคลุกเลยลานเมียนลานปอกลานปักใจมองโอนบ้านเมียจูนมองโอนผลไม้บ้านบ้านนี่บนอาอาเอ๋มองเวงโอนบ้านอาเอ๋ที่นักบ้านอาเอ๋มองโอนนักบ้านหลอกเลี้ยบเลี้ยบเลยอาแต่ก็ขอเมียนบ้านควักหัดจมูกตรงนาเต้เฮาที่น้ำมองเวงก็นั่งอาได้มองโอนบ้านประเภทลานเมียนบกป่าได้มองโอนบ้านสะอาดเหมือนเต้นมองโอนนักแอร์มันเต้นจมูกห้องด้าซีวิชน้ำกายบุ๋มใบมองโอนบ้านเส้นบะเวียออตตอนเนียนรูเรอเต้มองโอนบ้านมันเส้นเนอแอร์แต่งอ่อมองโอนบ้านบ้านบ้านอับบัดย่อมส้มนายเอาคนรอมองโอนถูกไม้ได้ท่าจมนายเปลตามดานการไล่เราบอกย่อมมองโอนนะบ้านย่อมส้มนายเอาคนมองโอนแต่งอ่อมเนี่ยมองโอนนะบ้านជាជ្រើសទាំងអស់គ្នាបងប្អូនណាបាទហើយតម្លៃរបស់វានឹងខ្ញុំនឹងថតវីដេអូបញ្ចប់ខ្ញុំនឹងដាក់តម្លៃតាមក្រោយបងប្អូនណាបាទបើខ្ញុំនិយាយលើលុបខុសឆ្គងប្រការណាមួយសូមបងប្អូនខន្តីអភ័យទោសដល់រូបខ្ញុំផងបាទសូមអរគុណនិងសូមជម្រាបលា